អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមីមីយេតាអ្នកស្ដាប់កម្មវិធីក្បិតមន្តេខ្មាំងជាទីគោរពនេះជានីតិក្បិតមន្តេខ្មាំងអឺសំទោសថ្ងៃនេះណែអត់និយាយរឿងស្រីហើយនិងប្រុសទេដោយសារតែអ៊ំគិតគិតទៅអ៊ំពាពេលយូរពេកណែនិយាយម្ដងតិចនឹងវាតិចពេកវាអត់គ្រប់ក្នុងការណែនិយាយបញ្យលអំពីហេតុការបរិវត្តឬក៏ហេតុការគេហៅថាទំលាក់សម្ដេចជាអនុនៅឆ្នាំ1970ម្សិលមិញនេះអ៊ំនិយាយវារតេរតាយច្រើនពេកចង់ cover ឲ្យវាស្រួលបួលនឹងរតេរតាយច្រើនពេកហេតុអីក៏មិននិយាយទៅដល់កន្លែងនឹងមកខ្វែតទៅចប់អាហ្នឹងក៏ប៉ុន្តែសាច់រឿងដែលអ៊ំខំប្រឹងលាតតាំងពីដើមទីមកនឹងដើម្បីឲ្យយល់បើកាលណាយើងយល់សាច់រឿងពីដើមទីមកនឹងយើងនឹងយល់ដល់ថ្ងៃ18មីនាឆ្នាំ1970នឹងឯងបានល្អប្រសើរជាងពីព្រោះហេតុការណ៍ទាំងឡាយដែលដឹកនាំទៅដល់ហេតុការណ៍ទាំងឡាយដែលវិវត្តទៅដល់ឆ្នាំ1970ដែលទម្លាក់សម្ដេចសីហនុហ្នឹងគឺវាពាក់ព័ន្ធចាស់ស្អីតសូមទាំងអស់គឺសុទ្ធតែពាក់ព័ន្ធទៅដោយកុម្មុយនីស្តវៀតណាមគឺពពួកយកុងហើយអ្នកដែលបណ្ដោះនឹងឯងក៏សុទ្ធតែជារបស់ចិនហើយនឹងរុស្ស៊ីអំជំរាបចឹងព្រោះត្រួននឹងដឹងហើយដោយសារតែបងប្អូនដឹងស្រាប់ហើយថាបដិវត្តកុម្មុយនីស្តនៅលើលោកយើងនេះតាំងពីឆ្នាំ1917ហើយគេដូរនៅឆ្នាំគេដូរដូចជា22ហើយ1925ឯងដឹងដែលណែស្តាលីនមហាឃាតកនៅរុស្ស៊ីមហាឃាតកកុម្មុយនីស្តនៅរុស្ស៊ីសម្លាប់មនុស្សអស់ច្រើនណាស់ហ្នឹងហើយក្រោយមកសម្លាប់ពពួកមេកុម្មុយនីស្តដែលធ្វើបដិវត្តជាមួយគ្នានឹងអស់ខ្ទេចខ្ទីនៅស្រុកណារុស្ស៊ីហើយក៏វាអត់ខុសនឹងនៅស្រុកចិនដែរហើយក៏មកនឹងក៏កើតនៅចំណានប៉ុលពតវាសិតតែអញ្ចឹងក៏ប៉ុន្តែគណៈបករបស់ស្រុកខ្មែរនឹងវាមានរឿងអាថ៌កំបាំងផ្សេងផ្សេងទៀតដែលអ្នកខ្លះអត់ដឹងបងប្អូនតែមិនអមចង់ជម្រាបជូនថាណែសុំទោសហើយណែហេតុអីក៏អមថាអមនិយាយពីរឿងឆ្នាំ70ថាចេះថាចោះទៅហើយដែរមិនក៏ចាំបាច់ចាប់ដើមពីដើមទីមកម្ល៉េះបាទទៅចាប់ដើមពីដើមទីមកម្ល៉េះបាទគណៈបកកុម្មុយនីស្តណែដំបូងឡើយនឹងគឺគណៈបកកុម្មុយនីស្តវៀតណាមគណៈបកកុម្មុយនីស្តណែឥណ្ឌូនេស៊ីអីណាចឹងទៅអានឹងគឺសិតតែជាមកព្រួយរបស់នយោបាយឋានមួយពេញទីបងប្អូននយោបាយឋានមួយពេញទីធំរបស់ណែរុស្ស៊ីដើម្បីណែគេហៅថាកុំមិនតឹងនឹងគឺថាកុំមិនតឹងនឹងគេហៅថាគេ spell ថា COMINTERN បានសេចក្តីថាកុម្មុយនីស្តអន្តរជាតិបងប្អូនគឺជាមុខព្រួយរបស់គេនឹងគឺដើម្បីផ្សាយទៅដើម្បីក្នុងមុខព្រួយរបស់គេដើម្បីជួយពិភពលោកហ្នឹងណាដោយហេតុនេះហើយបានជាគេជូនយោបល់ឲ្យគណៈបកកុម្មុយនីស្តនៅវៀតណាមហ្នឹងឲ្យដូរឈ្មោះទៅជាគណៈបកកុម្មុយនីស្តអង់គ្លេសគឺ Endogen តែម្ដងពីព្រោះត្រូវធ្វើការបដិវត្តដេញបារាំងឬក៏ងើបឡើងដាក់បដិវត្តដើម្បីឯករាជ្យដេញបារាំងនឹងឯងណែទៅធ្វើទាំង3ប្រទេសនឹងតែម្ដងរួមគ្នាតែម្ដងហើយដឹកនាំទៅដោយគណបកកុម្មុយនីស្តវៀតណាមបាទគណបកកុម្មុយនីស្តវៀតណាមគណបកកុម្មុយនីស្តអង់ដូគណបកកុម្មុយនីស្តអង់ដូចិននឹងឯងក៏បានចូលមកក្នុងស្រុកខ្មែរយើងគេហៅថាគណបក
គេហៅថាវៀតមិញបងប្អូនចាំហើយណាគឺពួកនឹងហើយជាពួកឫសគល់របស់កុម្មុយនីស្តហើយពួកនឹងហើយជាពួកដែលចាប់ដើមឡើងដូចជាលោកតាប៉ែនសវណ្ណអីអស់ហ្នឹងគឺជាពួកនឹងហើយបងប្អូនហើយពួកផ្សេងទៀតនៅក្នុងនឹងចាស់ដំបូងហ្នឹងក៏សិតតែជាពួកដែលនៅក្នុងនឹងដែរអំនិយាយឲ្យវាស្រួលស្ដាប់នឹងចាប់ផ្ដើមពីឆ្នាំ1951វិញតែម្ដង51 53វិញតែម្ដងទៅដើម្បីឲ្យវាឆាប់ឃើញសាច់រឿងនឹងព្រោះយើងក៏និយាយពីនឹងយើងគ្រាន់តែដឹងថាអឺពួកនឹងឯងគឺជាចំនួនរបស់ណែពួកវៀតមិញគឺកងទ័ពវៀតមិញសត្វសាទដែលនៅក្នុងស្រុកខ្មែរដែលធ្វើការបញ្ចុះបញ្ចូលអ្នកស្រុកតាមភូមិតាមអីហ្នឹងក្នុងរឿងថាដើម3ច្បាំងនឹងបារាំងហើយយកឯករាជ្យបាទបងជាពិសេសហ្នឹងយើងឃើញសកម្មភាពច្រើនខ្លាំងហ្នឹងឯងគឺនៅឆ្នាំមួយនៅឆ្នាំណែនៅចំនួន40 40 ply 50 ply អីហ្នឹងឯងយើងដឹងអាហ្នឹងឯណាក៏ប៉ុន្តែគណៈបកកុម្មុយនីស្តនៅស្រុកខ្មែរនឹងឯងដំបូងឡើងគេថាគណៈបកកុម្មុយនីស្តនៅស្រុកខ្មែរនឹងវាមាន2វាមាននីតិការ2ពួកទៅទៀតណាហេតុអីបានជាអញ្ចឹងយើងត្រូវដឹងពីព្រោះអមសុំជម្រាបអំពីរបៀបធ្វើការរបស់កុម្មុយនីស្តនឹងគឺថានៅកន្លែងណាក៏ដោយមិនអាចមាន2ពួកបានទេមានតែ1ពួកទេពីពួកនៃរចនាសម្ព័ន្ធនៃការគ្រប់គ្រងរបស់កុម្មុយនីស្តនឹងគឺតាំងតៃណានឹងគឺថាតាត្រូវតាមមេគណបកមកតតអញ្ចឹងគឺដាច់ខាតអញ្ចឹងទៅបងហេតុអីក៏ស្រុកខ្មែរនឹងមានដល់ទៅ2លបាក់លបាក់ដល់ទៅ2តាំងពីចំនួន53ហាអីអីហ្នឹងមិនក៏មានលបេលបាក់អីដល់ទៅ2អញ្ចឹងពីព្រោះថាគណៈបកកុម្មុយនីស្តនៅស្រុកខ្មែរមួយដឹកនាំទៅដោយណែគេហៅថាស៊ីវហេងបាទស៊ីវហេងនឹងឯងគឺជាពពួកដែលនៅក្នុងព្រៃនៅអននៅស្រុកស្រែពពួកដែលនៅស្រុកស្រែនឹងឯងគឺជាពពួកដែលប្រយុទ្ធហើយនឹងជាមួយនឹងវៀតមិញក៏ប៉ុន្តែគណៈបកនៅភ្នំពេញដែលដឹកនាំទៅដោយណែទៅដោយទូសមិទ្ធក្រោយមកនឹងវាទៅជាទូសមិទ្ធហើយនឹងទូសមិទ្ធដែលដឹកនាំគណៈបកកុម្មុយនីស្តខ្មែរនៅភ្នំពេញនឹងឯងតាមពិតគេបានបដូរពីគណៈបកគេបាននឹងឯនៅពេលដែលគេធ្វើមហាសន្និបាតគេបានបដូរពីឈ្មោះគណៈបកកុម្មុយនីស្តខ្មែរនឹងឲ្យទៅដាក់ទៅជាគណៈបកប្រជាជនបដិវត្តកម្ពុជាគណៈបកប្រជាជនបដិវត្តកម្ពុជាបាទអឺដោយសារតែ Anderson នឹងគេដឹងថាដោយសារតែយួន Anderson នឹងគេដឹងថាអឺនៅស្រុកខ្មែរគេជឿទុកចិត្តថាគេអាចអឺគេជឿទុកចិត្តថាគេអាចធ្វើការជាមួយនឹងសម្ដេចសៀនុបានពីព្រោះគេឃើញថាសម្ដេចសៀនុអត់ទុកចិត្តណែលោកសរិយអត់ទុកចិត្តពពួកស្បែកសរទេដោយហេតុនេះគេជឿថាអាចធ្វើការជាមួយនឹងសម្ដេចសៀនុបានជាវានៅភ្នំពេញនឹងឯងអឺមានសមាជិកតូចតាចទេដែលដឹកនាំទៅដោយទូសមិទ្ធនៅឆ្នាំ1954បងប្អូនដឹងស្រាប់ហើយនៅឆ្នាំ1954អឺស្រុកខ្មែរបានឯករាជ្យអឺបារាំងបានអឺផ្ដល់ឯករាជ្យឲ្យហើយមានសន្និសិទនៅហ្សឺណែវនឹងឯងគេខ្មែរយើងហៅថាសន្និសិទនៅហ្សឺណែវអង់គ្លេសគេហៅថាជេនីវ៉ានឹងឯងអឺបានប្រជុំសន្និសិទនឹងឯងនៅក្នុងកិច្ចប្រជុំនោះឯងអឺមានលក្ខខណ្ឌមួយគឺថាត្រូវដេញអឺអឺ
ត្រូវឲ្យកងទ័ពបរទេសទាំងឡាយនឹងចាក់ចេញពីស្រុកខ្មែរណែវាមានអានឹងច្បាស់លាស់ណាដោយហេតុនេះហើយរឿងវៀតមីងវៀតអីនឹងឯងណែមានប្រវត្តិមានប្រវត្តិត្រឹមត្រូវនៅស្រុកខ្មែរអូខេដែលគេឲ្យចាក់ចេញហើយនៅពេលដែលចាក់ចេញនឹងហើយដែលមានតួមួយទៀតនោះគេហៅណាតួហ្នឹងតាមពិតតួហ្នឹងគឺទៅជាតួតាប់ដើមហើយតួណែសឹងងុកមីងបាទបងប្អូនសឹងងុកមីងហ្នឹងឯងគឺជាតួមេដែលចាប់ដើមនៅស្រុកខ្មែរមុនគេហើយគឺជាបុគ្គលដែលមកពីកម្ពុជាក្រោមដែរអ្នកខ្លះគេថាសឹងងុកមីងហ្នឹងឯងគឺជាប្អូនរបស់សឹងងុកឋានក៏ប៉ុន្តែព័ន្ធមជ្ឈដ្ឋានខ្លះគេថាសឹងងុកមីងនឹងឯងមិនមែនជាប្អូនរបស់សឹងងុកឋានទេគឺជាយួនដែលគេដាក់ឈ្មោះសឹងងុកមីងចឹងដើម្បីឲ្យវាភ្ជាប់ទៅនឹងសឹងងុកឋានពីព្រោះសឹងងុកឋាននៅជំនាន់នឹងឯងមានគេមានឈ្មោះគួរឲ្យឲ្យមនុស្សណែមានគេឈ្មោះមានបោះមានគេឈ្មោះបោះសំឡេងឲ្យមនុស្សនឹងឯងចូលឲ្យអ្នកស្រុកនឹងឯងគេចូលចិត្តដល់ចឹងទៅបានជាគេប្រើឈ្មោះសើងងុកមិញនោះឯងអូខេឆ្នាំ1954គណៈបកណែគណៈបកកុម្មុយនីស្តនឹងឯងដែលមានវៀតមីងវៀតអីហ្នឹងក៏ដកខ្លួនដកថយចេញពីស្រុកខ្មែរដោយនាំយកទៅបងប្អូននាំយកទៅហ្នឹងពួកយុវជនអ្នកប្រយុទ្ធផ្សេងផ្សេងអីហ្នឹងឯងទៅកាលជំនាន់ហ្នឹងដែលអ៊ំឮសូឬក៏នៅក្នុងសិភៅខ្លះទៅសេហ្នឹងគឺថាបាននាំទៅដល់ទៅជាប់ទៅ2000អ្នកនោះមានតាំងពីយុវជនមានក្មេងមានអីទៅហើយគេទៅយកទៅបណ្ដោះនៅហាណូយឲ្យធ្វើបណ្ដោះនៅហាណូយទៅជាយុវជនកុម្មុយនីស្តទៅជាអ្នកស្អីណាអញ្ចឹងហើយបានក្រោយមកគេចូលមកវិញនៅឆ្នាំ1979ហ្នឹងណាតាំងពីបានឯករាជ្យពេញរបស់របបមកនឹងឯងសម្ដេចសៀនុក៏បានធ្វើនយោបាយណែពង្រួបពង្រួមជាតិនឹងឯងក៏បានហៅពពួកអេសរ៉ាអេណាចូលមកវិញទាំងអស់នឹងហើយក្នុងនឹងមានការបញ្ចុះបញ្ចូលបានសួរហេងនឹងឯងឲ្យបានចូលមកមេកុម្មុយនីស្តដែលនៅខាងសុកស្រែហ្នឹងណាយើងហៅថាមេកុម្មុយនីស្តនៅខាងសុកស្រែហ្នឹងឯងក៏បានចូលមកនៅពេលដែលសួរហេងចូលមកមេកុម្មុយនីស្តនៅស្រុកខ្មែរនឹងឯងហេតុការនឹងឯងសំណេរខ្លះបានបញ្ជាក់ថាដោយសារតែមេកុម្មុយនីស្តហេងនឹងឯងចូលមកនឹងឯងបាននាំឲ្យកងទ័ពខ្មែរនាំឲ្យទៅហានខ្មែរនឹងឯងចេញទៅប្រតិបត្តិការដើម្បីដោយសារតែដឹងថានៅចំណុចណាខ្លះនៅភូមិណាឈ្មោះអីអញ្ចឹងទៅបានចាប់ជាច្រើនហើយចំណាននោះបងប្អូនដឹងស្រាប់ហើយការដែលចាប់មនុស្សហើយណែការដែលចាប់មនុស្សហើយណែចូលការដែលចាប់មនុស្សហើយដែលចាប់មនុស្សហើយដែលជាគណៈបកកុម្មុយនីស្តអីចឹងគឺថាអាចគ្រោះថ្នាក់ខ្លាំងណាស់ពីព្រោះនៅចំនួននឹងឯងអំចាំក្រាន់តែពាក្យថាបដិវត្តនោះក៏យើងស្រាវឆ្អឹងខ្នងដែរមិនចឹងបងប្អូនគាត់និយាយថាពាក្យថាបដិវត្តនឹងក៏យើងស្រាវឆ្អឹងខ្នងដែរហើយណែគណៈបកកុម្មុយនីស្តអីចឹងនឹងគឺថាភាសានឹងឯងគឺអត់ណាហ៊ាននិយាយអត់ណាហ៊ានមាត់អត់ណាហ៊ានហើបមាត់តែម្ដងគឺថាត្រូវណែអាចត្រូវគេចាប់អីណាចឹងតែមកគឺអត់ហ៊ានធ្វើដឹងធ្វើលឺអីពីរឿងអស់នឹងទេកុំថាដល់ទៅស្អីនោះសូម្បីតែពាក្យចឹងនឹងក៏ពិបាកដែរដោយហេតុនេះយើងឃើញថាប្រហែលជាការដែលគេចាប់ទៅនឹងច្បាស់ជាគេសម្លាប់ចោលជាច្រើនអាហ្នឹងគឺដូចជាគ្មានការសង្ស័យទេបាទអ៊ំប្រាប់ចំណុចអស់នឹងចង់ឲ្យដឹងថាការតស៊ូរបស់គណៈបកកុម្មុយនីស្តខ្មែរហ្នឹងគឺលេងល្បែងមួយទៀតផ្សេងអំពីណែអំពីស្រុកផ្សេងផ្សេងជាច្រើន
ពួកសពផ្សេងផ្សេងហ្នឹងការបដិវត្តកុំនេះក៏កើតនៅណានៅនៅខេត្តណាមួយនៅស្រុកណាមួយអញ្ចឹងគេក៏កើតហើយអញ្ចឹងគេចេះថាគេចេះថាវាយក៏កើតគេចេះថាវាយក៏ចេះគេចេះថាវាយទៅហើយគេវាយទៅនៅទីក្រុងទៅគេផ្ដាច់បានទៅគេរំលំរដ្ឋាភិបាលណាអឺស្រុកនៅដោយរុស្ស៊ីអញ្ចឹងគេសម្លាប់ណាអឺពុយពងវងត្រកូលរបស់ព្រះមហាសត្វចោលទាំងអស់តែម្ដងគឺគេធ្វើអញ្ចឹងរួចក្នុងករណីរបស់អ្នកសុកចិនគឺអញ្ចឹងដែរក៏គេធ្វើក៏គេប្រងនឹងធ្វើអញ្ចឹងគេធ្វើអញ្ចឹងក៏ប៉ុន្តែទីបំផុតទៅសុកចិនហ្នឹងវាមានកោះតៃវ៉ាន់មួយហើយនៅការរៀបចំកងទ័ពរបស់ជាងកាសេតហ្នឹងក៏ដូចជាអឺចេះនឹងឯងបានរត់ទៅកោះតៃវ៉ាន់រដ្ឋកោះតៃវ៉ាន់ក៏ប៉ុន្តែចិនតៃវ៉ាន់ដែលរួចខ្លួននឹងក៏ដោយសារតែអាមេរិកាពីបានជាវារឿងនឹងរហូតមកដល់ពេលនេះមកនឹងឯងចិនកុម្មុយនីសនឹងឯងនៅតែក្តៅក្រហាយពីរឿងនឹងឯងពីព្រោះគេចង់សម្លាប់ណាអឺពុយពងរបស់ណាអ្នកដែលគ្រប់គ្រងសុកចិនពីដើមនឹងឲ្យអស់ទៅបានគេអស់ចិត្តនេះជារបៀបគេធ្វើអញ្ចឹងជានិច្ចចំណែកស្រុកខ្មែរមកទល់ពេលនឹងឯងគេធ្វើការអឺខាងគណៈបកនឹងឯងធ្វើការជាសម្ងាត់អញ្ចឹងមែនក៏ប៉ុន្តែគឺមួយក្រុមនឹងនៅក្នុងព្រៃមួយក្រុមនឹងនៅក្នុងអឺនៅភ្នំពេញនៅតែធ្វើការបាននៅភ្នំពេញនៅឡើយទេដែលដឹកនាំទៅដោយទូសមុទ្រនឹងពពួកដើមបំផុតក៏ប៉ុន្តែដល់ឆ្នាំ1952-53អីហ្នឹងប៉ុលពតណែអៀងសេរីគេត្រឡប់មកវិញហើយបាទប៉ុលពតអៀងសេរីត្រឡប់មកវិញហើយសមាជិកណែពពុនិស្សិតដែលរៀនចេះដឹងមានសញ្ញាបត្រពីទីក្រុងប៉ារីសណែជាពិសេសទីក្រុងប៉ារីសនឹងមកជាច្រើននឹងឯងចូលមកស្រុកខ្មែរវិញនឹងឯងអ្នកខ្លះក៏ធ្វើជាសាស្ត្រាចារ្យនៅសាលាឯកជនអមចាំនឹងសាស្ត្រាចារ្យនៅសាលាឯកជនណែល្បីល្បីណែហើយណែអ្នកខ្លះនឹងធ្វើសកម្មភាពណែធ្វើសកម្មភាពបណ្ដោះបណ្ដាលនៅតាមស្រុកតាមខេត្តអីចឹងទៅហើយក្នុងចំណោមនឹងឯងណែលេខឈ្មោះណែប៉ុលពតនឹងប៉ុន្តែវាអត់មិនមែនជាឈ្មោះប៉ុលពតទេណាប៉ុន្តែណាប៉ុលពតនឹងឯងគឺជាអឺសមាជិកដែលជាទីទុកចិត្តរបស់ទូសមុទ្រខ្លាំងជាទីទុកចិត្តរបស់ទូសមុទ្រខ្លាំងណាដោយហេតុនេះហើយបានជានៅឆ្នាំ1960គេធ្វើសន្និបាតមួយទៀតហ่ะមិញហ្នឹងអមនិយាយអំពីសន្និបាតណាអឺពពកណបកុំនេះគេហៅថាគេប្រជុំសន្និបាតបកនោះណែឆ្នាំ51 53អមបានបង្ហាញណាប៉ិនឥឡូវនេះមកដល់60យើងអត់ទាន់ឃើញរូបភាពអីឡើយទេក៏ប៉ុន្តែមកដល់60អឺទេណែចេះណែអមចង់បញ្យលនេះដើម្បីឲ្យយល់ទៀតផងថា51 52អីហ្នឹងអានឹងយើងថាសកម្មភាពដើម្បីតស៊ូដេញប្រាំងណាអានឹងយើងយល់ណាយើងអរគុណណាថាដោយសារសកម្មភាពអស់ហ្នឹងវាធ្វើឲ្យប្រាំងក៏វាល្មមតាចាក់ចេញពីស្រុកដែរអ្នកណាក៏ចង់បានឯករាជ្យដែរអានឹងវាប្រកាសជាអញ្ចឹងហើយណាក៏ប៉ុន្តែ54ហើយទៅបោះឆ្នោត55ឆ្នាំ1955យើងបោះឆ្នោតមែនតើនៅស្រុកខ្មែរយើងណាខ្លាំងខ្លាណាស់ក្នុងឯងគឺយើងចាត់ទុកថាយើងបានឯករាជ្យហើយសម្ដេចប្រមូលណែអឺអ្នកដែលកងអេសរៈផ្សេងអេសរៈផ្សេងដែលនៅក្នុងខេត្តនេះខេត្តនោះអីណាប្រមូលចូលមកបានទាំងអស់ហើយក៏ប៉ុន្តែយើងឃើញណែសើងកឋានមួយហ្នឹងគឺតាមមាត់អ្នកនិយាយខ្លះហ្នឹងគេថាសម្ដេចអត់ឲ្យសឹងកថាចូលអូខេអាហ្នឹងទី1ទី2អ៊ំចង់បញ្ជាក់ថាហូចចាប់បើយើងបានឯករាជ្យហើយយើងបោះឆ្នោតនៅឆ្នាំ1955តទៅហើយហ្នឹងវាត្រូវតែចាប់ហ่ะ
វាត្រូវតែចាប់ហើយអ្នកដែលតស៊ូទាំងប្រមាណវាអត់មានអីទៀតទេពីព្រោះអ្នកស្រុកបានឯករាជ្យហើយការគ្រប់គ្រងនឹងឯងបានឯកការគ្រប់គ្រងរដ្ឋាភិបាលតែមួយហើយនឹងយើងមិនត្រូវចូលមកក្នុងស្រុកតស៊ូមតិដើម្បីតស៊ូមតិដើម្បីណែកសាងស្រុកហើយយើងថាអញ្ចឹងណាហេតុអីក៏គណៈបកកុម្មុយនីស្តនៅតែអត់ចូលវាមានកត្តា2យ៉ាងសំខាន់បងប្អូនដែលអ៊ំសំជម្រាបនឹងកត្តាទី1គឺគណៈបកកុម្មុយនីស្តជានិច្ចដោយអ៊ំបាននិយាយអញ្ចឹងកើតឡើងមុខព្រួញយើងត្រូវឲ្យដឹងថាមុខព្រួញរបស់គេនឹងគឺដើម្បីរំលាយរដ្ឋាភិបាលដែលមានរដ្ឋាភិបាលដែលមានទោះបីធ្វើយ៉ាងណាក៏ដោយគឺថាអត់បានអត់ទទួលបានគេត្រូវតែរំលាយចោលអញ្ចឹងដើម្បីស្ដារឡើងវិញតាមទ្រឹស្ដីរបស់វណ្ណៈអធននោះពីព្រោះរដ្ឋាដែលរដ្ឋាភិបាលដែលមានទោះបីជាសម្ដេចណែជាអនុនឹងឯងលោកណែទោះបីជាសម្ដេចជាអនុនឹងឯងលោកបានអនុញ្ញាតបង្កើតឲ្យមានការបោះឆ្នោតមានអ្នកគ្រប់គ្រងរដ្ឋាភិបាលមាននាយករដ្ឋមន្ត្រីអីណាអីចឹងក៏ដែរគឺថាអត់បានអត់បានទេណែខាងកុម្មុយនីស្តហ្នឹងគឺថាគេត្រូវតាមើលឃើញថាអញ្ចឹងពីព្រោះណែសក្តិភូមិនៅដដែលហុចការពិតសក្តិភូមិនៅដដែលអញ្ចឹងមែនក៏ប៉ុន្តែអានេះអ៊ំសុំបញ្ជាក់ណាទោះបីសក្តិភូមិនៅដដែលឬមិននៅក៏ដែរជានយោបាយរបស់កុម្មុយនីស្តគឺអត់តែម្ដងគឺថាអ្នកណាក្រៅពីអ្នកដែលក្នុងគណៈបករបស់ខ្លួននឹងគឺអត់បានអញ្ចឹងទេមកគេត្រូវតែរំលាយចោលអញ្ចឹងទេមកនេះជាដំណើរនេះជាគោលការណែណែគេហៅថាអូខេណែfactor នឹងគឺកត្តាអូខេកត្តានឹងសំខាន់ណាស់គឺថាគេត្រូវតែរំលាយចោលអញ្ចឹងមកមិនចាំបាច់ថាដោយសារតែសក្តិភូមិមិនសក្តិភូមិនោះទេក៏ប៉ុន្តែកត្តាមួយទៀតណែសម្ដេចជាអនុបើយើងពិនិត្យមើលទៅសួរថាណែរូបរាងនៅសក្តិភូមិទេវានៅបងប្អូនមិនចឹងវានៅហូចរូបរាងដែលនៅសក្តិភូមិនឹងអំសុំជម្រាបបងប្អូនបងដែរថាយើងពទោសទៅសម្ដេចទាំងមូលអត់កើតទេពីព្រោះថាអ្នកណាក៏ដូចអ្នកណាដែរបងប្អូននិយាយឲ្យវាយុត្តិធម៌ទៅណាណាសូម្បីខ្លួនយើងក៏ដែរខ្លួនយើងទាំងអស់គ្នានឹងបើសិនជាយើងនឹងជាព្រះអង្គម្ចាស់បើសិនជាយើងនឹងជាស្ដេចយើងដើរអញ្ចឹងយើងដើរអញ្ចឹងពីព្រោះយើងកើតមកយើងគ្រប់គ្រឿងក្រងអូវគ្រប់ក្រងយើងគ្រប់ក្រងអីណាអញ្ចឹងយើងកើតមកយើងឃើញថានឹងយើងវាមានមិត្តភ័ក្ដិរបស់យើងពួកអភិជនពួកមេតបពួកមេធានពួកកូនកងសីមេកងសីអីណាពេញតែនឹងឯងតែអញ្ចឹងហើយយើងដើរអញ្ចឹងគឺចង្កោមនឹងវាត្រូវតែគ្រប់ក្រងរដ្ឋាភិបាលតាមអញ្ចឹងហូចអាចង្កោមនឹងហើយណាអាចង្កោមនឹងហើយបងប្អូនដែលអ៊ំសុំបញ្ជាក់ឲ្យបងប្អូនយល់ចាប់ឲ្យបានថាទោះបីចង្កោមនឹងយ៉ាងណាក៏ដោយក៏ប៉ុន្តែអាចង្កោមនឹងឯងតែម្ដងដែលរដ្ឋដែលបដិវត្តកុម្មុយនីស្តត្រូវតែរំលាយចោលមិនអាចទទួលបានទេបងប្អូននេះជាការពិតហើយសម្រាប់ជានោះនៅមានអានឹងទី1ទី2រដ្ឋាភិបាលរបស់លោកណែការគ្រប់គ្រងការគ្រប់គ្រងបែបបោះឆ្នោតអីហ្នឹងគឺប្រើនយោបាយគៀបសង្កត់ទៅលើដង្ហើមបាទប្រើនយោបាយគៀបសង្កត់ទៅលើគណៈបកនានាដែលគៀបសង្កត់ទៅលើគណៈបកនានាដែលធ្វើការឃោសនានៅឆ្នាំ1955អានឹងអ៊ំដឹងច្បាស់ណាពីព្រោះណែលោកគ្រូកេងវ៉ាន់សាក់លោកធ្វើជាប្រធានគណៈបកគេយើងហៅថាលេខានឹងលេខាបករបស់គណៈបកប្រជាធិបតេយ្យដ៏ល្បីល្បាញដែលដែលឈ្នះឆ្នោតណាយ៉ាងខ្លាំងក្លាតាំងពី47 49អុយនោះហើយដល់លមពេល55នឹងឯងសម្តេចជានុចុះពីរាជបល្ល័ង្កហើយណែបង្កើតសង្គមរាជនិយមឲ្យទៅបោះឆ្នោតអញ្ចឹងបព្វធរបស់ស្រុកខ្មែរទី1បព្វធរបស់ស្រុកខ្មែរនឹងឯងតាំងពីណាពីណីមក
cứ tha cái gục trách cái thâu tầm miền sạch nè à nên vập thò bà sọ dướng về chẳng hay mẹ đã sọ dướng cái sọ cái tiền tiền chỉ chờ nâng ấy cứ chẳng về chọp nào chẳng thì mỗi tiếp pí nè sạch miền ra chân á sầm pon hơi sạch thở hơi vì bố sạch nhưng tự chăng mình chăng lục cục rong thở hơi ra chân á sầm pon đâu lỡ đây chẳng ở thở hơi đó là chẳng tới vì miền ca miền ca kiếp sầm cắt bẩm biên tàu lơ cái nạp bạc nè nè đường nè prakat nè chỗ bầy nè dương nè dây nâng ấy phần ta nè ôm dây chân đó kìa nè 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 khá kì thà chết à chết à đăng ta chết à cháu hát mà phần ta ôm bằng hai ông bì ca bích rô bà sân đàn chết rô bà mà nụ đợt ôm bàn chẳng bìa vay mình thà bà sân bà dương bà sân bà dương nâng ạ dương nâng hàng kháu dương mơ khơi chấm như thà mơ khơi thà ạch trào chẳng có vấn đề bà sân chỉ dương nâng hàng nông nâng ạ hơi dương chỉ nạ chấm dương phải chứ ạch đăng luôn đã để dương khơi thà phải chứ trâu thà thường chẳng hồi nó bê nó tu ông mùi đà là bây là bài thằng nà nâng ấy tu ông xăm xử rì nâng bà hồn tu ông xăm xử rì cứ chìa bậc cô đại chuyện nè đào tàu chặt cháy đào tàu chặt cháy nè đầm bay nè bạn sừng cung đi hình dôm chờ là sừng cung đi hình dôm nâng ấy nè ôi sầm đát hơi sầm sri nâng ấy chuyện nè đây đào chuyện nè thôi chuyện nè chặt cháy ca nghe nè ôi cái chua mà nữa ôi tàu bầm plek bầm plan chùm rôm khô snap xem xem rồi bác khả nạp bạp chế thập cao chân đoàn nâng ái nữa khả nạp bạp chế thập tay để có cả lăng tùm bông bông phót nâu chân nằm bọn bố rơi xài bông môi xài bông bơ nâng ái cứ chế khả nạp bạp để miên bà sật tiếp hiệp khlang khá chuyên kế hơi chế khả nạp bạp để miên rước cô để thật nạp chân nọt chuyên kế tăng phí chân nằm bọn bố rơi xài bông môi xài bông bơ nâng một hơi hai miền tu ăn nè lục sát sát chắc kinh văn sát đài lục miền tiếp có sol hai lục chỉ nè à sol sol miền miền nè à sol sol phong miền tiếp có sol lục miền phần lư chỉ chán phần lệ biếp nè dây lệ biếp ấy ba lục hai lục bậc cái chấm á ông chấm thà nè ông đợi ông bàn chấm biếp nữa nè thà lục nó bậc cái chấm á đòn chân tu mình nương chân chân là ba phần làng thay ca cứ tay tè tiệm bàn bị chia chun đại kỵ nhặt sóc nó kỵ tàu đắp bàn cho nó miên chết miên chết cây phiến là bà phồn hết ca đại phước ca khô snap bạch snap nâng ấy ban bằng cá ơi tàu chia ban bằng cá ơi tàu chia hết ca pi giảng ti muối cứ ban bằng plan cái nạp bạc nè bị chia thập tay prasat ti phiệp rồi bạc nạp bạc bị chia thập tay nè คลางคลาบ่มพดบานบานสำรักเฮ้ยบานเทอเอ้ยคณะปะคอมมิวนิสต์ได้เป็นนงไอ้นึงดักมอโดยจิตดักถ้ากรมประชาชนบัดโดยจิตดักมอถ้าจิตกรมประชาชนในจังไงนะเพื่อคณะปะคอมมิวนิสต์นึงไอ้คือ no เหมือนบานบัดคณะปะคอมมิวนิสต์ no เหมือนบานอมช่องเยธาหากกาในกาสงกัดสงกันแบบนโยบายอันนั้นให้เกี่ยวกับทางกาสงกัดสงกันแบบนโยบายเนาะบางคนปีโปรดฮะการนาเยื่อในเยื่อจังแผลดการนาเยื่อเยื่อจังแผลดคือท่าแนคางแนคางสำลักเนาะให้หนึ่งปุ๊บเดลความตรอสำลักเนาะคือท่าแต่อดมีนเด้คือท่านเนี่ยในยัยนึงยัยประเดบด้านยัยนึงเนี่ยมันกรุบเนี่ยประเดบด้านไอ้กิริจิณใช่ให้เนี่ยให้เกบังหันเกก็จะปีบังหันเป็นธรรมดาเมื่อเนาะสมาธิให้หนึ่งสมาธิให้หนึ่งกาจำร้องจำรานรอบบ้านเนี่ยสังคมเรียนยมนะจะมาปัญหาให้ย้อยเย่ถังนะเรื่องสังคมเรียนยมนึงนะกลายเป็นปอลปอดแรงฉะนึกมาเลยเถอะเ
គេឆ្នះខ្មែរណាគេមកគ្រប់គ្រងជំនាន់ប៉ុលពតបើមុននឹងស្រាប់ហើយ4ឆ្នាំហ្នឹងប្រហែល4ឆ្នាំហ្នឹងគឺថាក្រោយពេលគេគ្រប់គ្រងនឹងហើយចឹងទៅអាពាក្យថាសម័យសង្គមល្អស្រួលណាល្អណាហ្នឹងវាកាន់តែមានប្រសិទ្ធភាពឡើងឃើញនេះអាហ្នឹងឯងអំនិយាយថានោះហើយគឺជាអកុសលរបស់ខ្មែរយើងចឹងដែរពីពួកក្រោយពីប៉ុលពតដែលពីមុនថានៅស្រុកថាធ្វើបានទៅរត់ទៅអុយឥឡូវនឹងណែដល់លមកធ្វើហើយនឹងឃើញទេមែនអន្តរាយមែនអាដល់ធានអន្តរាយមែនអុយដល់អាមកធ្វើហើយវាអន្តរាយមែនហ្នឹងវាបានបង្កើតអុយវាមានវាបានបង្កើតអុយអាវប្បធម៌ចរន្តមួយដែលគេឃើញថាចឹងមែនណែចឹងមែនហ្នឹងចំណន់សង្គមណែល្អណាស់ចំណន់សង្គមស្រួលណាស់មែនទេហូចការពិតចឹងមែនបងប្អូនការពិតចឹងមែនទេយើងអាហ្នឹងអាចឹងមែនអមចង់និយាយថាអឺបើយើងអត់ចេះអត់ដឹងអត់មានប៉ះពាល់ការឈឺចាប់ដូចជាលោកគ្រូកេងវណ្ណសាក់ហ្នឹងណែក្រោយពេលបោះឆ្នោតហើយគេយកទៅញាត់គុកអីហ្នឹងណែយើងអត់បានរត់ប្រផាប់ប្រភីងប៉ះពាល់ឈឺចាប់ឬក៏បងប្អូនយើងអត់មានប៉ះពាល់ឈឺចាប់ចឹងទេយើងឃើញថាតែសង្គមនៅសម័យសង្គមរាជនិយមដូចខាន់បើដែរស្រុកបានស្រុកដូចចិត្តដើរទៅយើងស្ដាប់សំឡេងពួកហ៊ីបពីសំឡេងចម្រៀងថ្មីថ្មីកើតឡើងនៅលើពិភពលោកដែលទើបចាប់ផ្ដើមកើតឡើងពីក្រោយសង្គ្រាមលោកទី2ណាបងប្អូនអាចម្រៀងនៅស្អីអាឆ្នាំទសវត្ស5ផ្លាយនៅកើតមកមាន twist មាន twist នៅ Elvis Presley ខ្មែរខ្លះទៅរៀននឹងលោកស្អីទេដែលនាំ twist ចូលស្រុកខ្មែរចម្រៀងផ្សេងផ្សេងកើតឡើងមកហើយយើងរស់នៅវាដូចជាវាសន្តិភាពហើយនិយាយឃើញទៅថាសង្គមខ្មែរឡើងគួរសមមែនតើពេលនោះឯងណាឡើងបានប៉ុណ្ណឹងប្រសិនបើអានេះអ៊ំចាគិតលេងណាគិតលេងថាប្រសិនបើឡើងបានប៉ុណ្ណឹងហើយពពុគណៈបកផ្សេងផ្សេងទៀតអើគណៈបកផ្សេងផ្សេងទៀតអើនឹងចូលរឿងទៀតគណៈបកផ្សេងផ្សេងទៀតនៅមិនបងប្អូនគណៈបកផ្សេងផ្សេងទៀតនៅមិនវាអត់នៅកើតណែគេហៅថាអនុវត្តទៅវាអត់កើតនេះអាបញ្ហានឹងមួយដែលខ្លាំងខ្លាណាមិញយើងអុំនិយាយអំពីរូបភាពណែសម័យអំយាពីរូបភាពសម័យសង្គមរាជនិយមនោះយើងឃើញរូបភាពហ្នឹងល្អដល់ច្រើនគួរសមមិនថាចឹងហ៎ដល់ច្រើនគួរសមក៏ប៉ុន្តែអ្នកទៀតដោះអត់កើតអ្នកទៀតដោះអត់កើតអ្នកទៀតគ្រាន់តែឡើងមកឈរឲ្យមានមតិថាជាឲ្យមានមតិថាអឺចេះដឹងដែរដែលជំនាន់នេះអាពាក្យបញ្ញវន្តវាមានហើយព្រោះហ្នឹងយើងគួរទៅសារសម្ដេចទៅសម្ដេចសម្ដេចជាអ្នកប្រើពាក្យថ្មីថ្មីច្រើនណានៅក្នុងនៃភាសារបស់ខ្មែរយើងដែលយើងមិនដែលស្គាល់ណាហើយអឺអ្នកសែនអីហ្នឹងក៏បានឮសូរអាហ្នឹងហើយក៏គាត់ថាអូខេពាក្យថាបញ្ញវន្តហ្នឹងចាប់ដើមកើតមានឡើងហើយក៏ប៉ុន្តែបញ្ញវន្តកើតមានឡើងប្រើការអត់កើតប្រើការអត់កើតមិនមែនបញ្ញវន្តហ្នឹងអត់ដឹងអីនោះទេក៏ប៉ុន្តែវាបញ្ហានៅត្រង់ថាការគ្រប់គ្រងដែលសម្រាប់ដែលបិទឲ្យស្រួចយកតែមួយហុចអាយកតែមួយនឹងបានបង្កើតឲ្យវប្បធម៌ដែលគោរពតែមួយគោរពបូជាបាទគោរពបូជាអាបញ្ហាស្រុកខ្មែរយើងនឹងមានអាបញ្ហាហ្នឹងណែបញ្ហាស្រុកគេមួយចំនួនទៀតក៏មានអានឹងដែរក៏ប៉ុន្តែយើងអានេះថ្ងៃនេះអ៊ំនិយាយពីស្រុកខ្មែរយើងអញ្ចឹងណាបញ្ហាដែលគោរពតួអង្គតែមួយតើកាលណាយើងគោរពតួអង្គទាំងតែមួយអឺហេអមថាជាវិញសុខខ្មែរហ្នឹងបង្កើតឲ្យមានអវបធរហ្នឹងបង្កើតឲ្យមានអវបធរគោរពតួអង្គតែមួយអឺអមចាំណែអមនៅសុខសែហ្នឹងណែក្ររោមទូណែអឺរបាយជីវបាក់ផងនឹងឯង
thế à khó nó về chẳng ai này vợ bố vợ nó về về tòa ta về tòa sẽ kết những làng ta bàn về làng các bạn để ông chẳng dây ông pi đường nè cứ chuyện thì vô bái để run tràn chẳng đảm bảo run tràn nên nó sọc xe nó khơi thì mỗi khơi thả dương cọp bàn năng cái đấy các bạn để kịp bằng khẩm bạn mẹ mẹ bằng khẩm ấy bằng chia ra mang nè bằng chia ra mang nè kẻ mày sọc bằng chia ra mang nè anh trâu tinh ประชัยยาเละระบาดแพร่มหาสัตว์ตอกดักนงเตียเตียวอารึดักประชัยยาเละนงเตียนักเวียนเมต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 เขาไอเวีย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 ละแต่ปีโพสต์รักเมียนสไลด์ยังกระโดดไปนายจังยี่เนี่ยผมมกระบาดรอดยังเถิดเมียนจังอันนั้นวัดไอ้เรื่องก็ปั่นตาจำพวกเนี่ยสไลด์จีเฉินนึกว่าคราคลังนะอาลุยเดออาลุยอมจำใช่ปะนะอาลุยเดติงอันนั้นเวียเวียเฉินกู้สมไปเชียเมศกเมศกเมไออันนั้นซีไทม์เตียถ่านทั้งดอนจังแล้วเฮ็ดได้เฉินเฮ็ดได้เฉินจำพวกเนสตองดาเนกาโรนูหรือว่ายุ่งการจะนั้นทั้งอัดมีนเนอัดมีนหงจักกัดเดน่าทั้งหมดเดย์ไทม์โยลุยไทม์เตียในนักการวิอัดการเสาร์เดลเบิร์ตเฟอร์ดอมเสาร์บ้านติดยันนึงรถแต่ปะบะเต้านะเต้าบ้านชมวยกันดาวซีเดน่าโดยเออร์โคสนาขยี้ตาจังนะโอเคอมจังเยธากากรบกรองโดยมีนสำเร็จแต่มุ้ยให้กรุบบกกลกรุบบกกลได้แก่เฮาภาษาอังกฤษแก่เฮาท่า personality cult cult นั่นเองกูอัดได้หรอบางคนอัดได้หรอปีโปรวิบังกาดเอาวิบังกาดเอาปอดมีนนึงวิบังปอดมีนวิบังบ้านได้ท่าปอดมีนกูลือโซแต่มุ้ยปอดมีนลือโซแต่มุ้ยสกอลแต่มุ้ยเธอในโลกเธอนั่งไอ้บานจังแม้คือลือโซแต่มุ้ยก่อนแต่มุ้ยดอลจังเต้าแต่เนี่ยสกแต่งมูลนึงก็ท่าเมียนเทวดาแต่มุ้ยแต่แขวปีนึงคืออัดการต่างออกเนี่ยอมเย่ปีแกหาท่าเนี่ยอารมณ์ระบายยืงมือเขินจังโอ้ยแต่การน่ายังการน่าสังคมเถื่อนจังอนุหายแต่อมหาท่าปัญญวันอัดการปัญญวันอัดการไหมปัญญวันการอัดการเอ้ปัญญวันมีแต่ชั่วโมงเต้กับแต่ปัญญวันนั่งอัดการปีพอปัญญวันก็เฮาท่าเนี่ยได้มีจำแนกวิจีมันช่างไงมีจำแนกเชียบกาลนาเนี่ยได้มีจำแนกวิจีบางคนมือเท่ามันนึกได้มันนึกได้อัดจำแนกวิจีพร้อมไม่เวียนเอาแต่มีตัวสนับเสงมวยเตียนสัตว์มนุษย์คือช่างบางคนสัตว์มนุษย์นะเอ้ยสมัยนั้นอายุงเหยียบกาบได้ปนเหยียบกาหมอดังเหยียบกาหมอหายนึงกล่าวตามปีสลันคเนียประมาณแค่เดบงนึงคือถ้าเกิดจะไปเรื่องได้ชมวยคเนียสลันคเนียนั่นนะแก่ปีนึงให้เนี่ยอัดเสาตอกเนี่ยได้พวกดับใบยอจัดเนี่ยปัญหาปีนึงเต้าอัดตอกเนี่ยนึงไปเจอใจหมอใจหมอไม่ปีโปรปีนึงเวียนเมียนโตสนะเวียปีไม่เมียนโตสนะไม่สัตว์มนุษย์คืออย่างไรโดยเหตุนี้ให้บ้านเจียนเอาโลกเอาศกได้จำรานึงเกฮาวทาเอาโลกเอาศกได้จำรานึงเกฮาวทาเนี่ยโตสนะมันโดยขี้เนี่ยโตสนะมันโดยขี้เนี่ยเกท้าวปราเอานโยบายเกเอาปราเอานโยบายสเพียดำใบใจใจขี้เนื้อเต้าขนมจำนอมดำนางเรียกแต่งลายได้เกจเรือนมองดังไอ้เกเต้าใจใจขี้เนื้อให้สัตว์สไลเพียบในกาใจใจขี้เนื้อนั่นคือบานบังเจงปิงบอร์บอลดอกขนมสเพียดำใบบังฮันออยเคิร์นถ้านี่นโยบายนี่ชมโยเคิร์นถ้ามันเต้าเต้ปีพรุ่งปีพรุ่งแฮดไอ้บ้านเจ้าเหมือนเต้าให้นโยบายขยมเชื่อถ้าเต้าเทินแจจังเต้าให้บังการนักเกิดแจให้สอบขบจังเต้าเกออาจรัฐบาลอาจมีผลลือถ้าโอ้จังเหมือนขยมอัดบ้านกึศอัดสองนึงเนี่ยเคยได้อัดเคยได้อ่านนึงแกหาแต่จำรานบอกผลการจำรานขยมอัดบ้านกึศอัดสองนึงดอลลูกยีจังม้อจังแม่ดอลจังเนี่ยชมยกโยบาลระบาดลูกวิ่งเคยเนี่ยอ่านนึงบางคนอ่านนึงเต้าบันสกนึงไอ้เวจำร้านปีโพเวียดอลอ้อยนู้กำนัดเนี่ยกำนัดเนี่ยไอ้ติดปีโพยื่นอัดดังถ่ายื่นอัดดังถ่าอัดเมียนเนี่ยอัดเมียนปีโพยื่นวิอัดดอลอ้อยเมียน
ពីព្រោះហេតុអីបានថាយើងអត់ដែលឲ្យមាននៅក្នុងរបបគ្រប់គ្រងដែលគោរពបុគ្គលដែលគោរពដែលគោរពបូជាបុគ្គលសម្ដីរបស់សម្ដេចឪគឺត្រូវទាំងអស់សម្ដីរបស់សម្ដេចឪនយោបាយរបស់សម្ដេចឪចេញមកនឹងគឺត្រូវទាំងអស់ពីព្រោះព្រះអង្គជាព្រះបិតាឯករាជ្យជាតិជាព្រះបិតាកីឡាជាតិជាព្រះបិតាណែភាពយន្តជាតិជាព្រះបិតាណែតន្ត្រីជាតិជាព្រះបិតាណែសិល្បៈជាតិand on ដល់អញ្ចឹងទៅគឺថាអ្នកដែលដើរទៅជាមួយទាំងអស់ហ្នឹងគឺคล้ายទៅជាដែលអ៊ំហៅថាបញ្ញវន្តអត់កើតណែឃើញទេបញ្ញវន្តអត់កើតហុចនឹងហើយដែលស្រុកយើងអញ្ចឹងដល់អញ្ចឹងទៅតែមួយទេតែមួយអង្គទេតែមួយអង្គហុចដល់តែមួយអង្គបញ្ញវន្តដែលវាកើតនៅជាមួយអត់កើតមែនអត់ចង់នៅជាមួយទេក៏ប៉ុន្តែបញ្ញវន្តដែលវាកើតនឹងគឺតើកាលណាហ៊ានបញ្ចេញមតិមកគេថាប្រមាថព្រះចេស្តាអាដល់ហ្នឹងបងប្អូនដែលត្រូវតែយើងត្រូវតែគិតយើងត្រូវតែគិតហើយជឿអាហ្នឹងព្រោះតើកាលណាអញ្ចឹងហើយប្រមាទប្រជេស្តាហើយមាននិន្នាការដូចជាពិសេសនិន្នាការកុម្មុយនីស្តនឹងឯងគឺគេដឹងថាណែធ្វើចោះធ្វើឡើងនឹងគឺដើម្បីរំលាយរដ្ឋាភិបាលហើយអំបច្ចៈពីរឿងនឹងគឺចង់និយាយថាកុម្មុយនីស្តមានមកតាំងពីណាពីណីហើយនយោបាយនឹងគឺរំលាយរដ្ឋាភិបាលរបស់សម្ដេចជាអនុមិនមែនអាមេរិកាំងធ្វើបដិវត្តន៍ទេនយោបាយរបស់កុម្មុយនីស្តណែអំសំជម្រាបអានឹងមួយទៀតឲ្យដឹងហើយថាគឺទីបំផុតទៅត្រូវតែរំលាយរដ្ឋាភិបាលសៀនុមិនមែនមិនមែនទឹកតែនឹងកើតឡើងនៅឆ្នាំ1970នោះទេគឺតាំងពីនឹងមកអត់ដែលឈប់ទេហើយអ្នកដែលដឹកនាំនឹងឯងតលតែអ្នកដែលដឹកនាំនឹងឯងបង្កើតបរិយាកាសឲ្យវាដោះដូចដើមឈើយើងដូចដើមឈើដើមស្ពៃអីដែលយើងបដោះដែលយើងរៀបក្របមុនហ្នឹងណាបងប្អូនស្រោកអត់ធ្វើចឹងព្រោះច្រើនពេកមែនទេប៉ណ្ណអំចាំណាដើមស្ពៃដើមអីដែលគេយើងព្រោះហ្នឹងបងប្អូនយើងព្រោះចឹងនៅព្រោះរងចឹងហើយពីព្រោះយើងព្រោះហើយបានយើងណែបានយើងយកអាដើមប្រឡោកតូចដែលព្រោះតែចេញមកបានតិចតួហ្នឹងឯងយើងយកទៅដាំឃ្លាតពីគ្នាហើយអាពេលដែលយើងយកអាប្រឡោកដែលយកទៅដាំហ្នឹងយើងជ្រើសរើសមិនចឹងយើងជ្រើសរើសអូអានេះល្អណាស់វ៉ៃអូអានេះល្អណាស់នេះអត់កើតទេអត់យកទេគឺចឹងវាតតែយើងធ្វើអញ្ចឹងបានយើងរើសយើងរែងយកតើយើងធ្វើអញ្ចឹងតើតែមានឱកាសធ្វើអញ្ចឹងហើយអនុញ្ញាតឲ្យឱកាសអញ្ចឹងទើបយើងមានលទ្ធភាពរែងយករបស់ល្អរែងយកពូជល្អហ្នឹងកាន់តែប្រសើរឡើងបើកាលណាយើងណែគ្រប់គ្រងបែបតែមួយអ្នកអាហ្នឹងគឺថារចនាសម្ព័ន្ធផ្សេងផ្សេងហ្នឹងវាអត់ដើរវាអត់ដើរទៅទៀតបងប្អូនវាអត់ដើរទេវាដើរគ្រាន់តែដើរតិចតួចដើរអញ្ចឹងទេដើរជាមួយអញ្ចឹងទេពីព្រោះអត់សូវកម្រើកទេវាតលតែវាតលតែអូសម្លេចណែណែណែថាចេះហើយម៉ាស់នេះទៅស្រោទៅម៉ាស់ទេថ្ងៃនេះអត់បានថ្ងៃនេះណែសំណែណែប្រមុខរដ្ឋាភិបាលថាចេះផងថ្ងៃនេះបាទអញទៅគឺវាខ្លាយទៅជាអញ្ចឹងណែអូបែងពេកថ្ងៃនេះសុំទោសណែសុំសម្រាប់តែប៉ុណ្្នឹងសិនថ្ងៃនេះសុំឲ្យសុខហើយសុបាយផងហើយអ៊ំនឹងតទៅទៀតនៅហេតុការដែលដើរទៅដល់បដិវត្តឆ្នាំ1970បាត់នេះជានាទីកពិតមន្តីខ្មាំង